បាទខ្ញុំបាទសូមអរគុណដល់លោកតាវីទ័រដែលជាមេរបស់ខ្ញុំបានឆាតសួរសុខទុក្ខបាទសុខភាពបាទឥឡូវខ្ញុំបានចេញពីបន្ទប់ ICU វិញហើយមកសម្រាប់នៅបន្ទប់ធម្មតាបាទអរគុណមេបាទហើយអរគុណដល់ក្រុមកំ pl ែងដែលបានឆាតតែសួរសុខទុក្ខបាទពីសុខភាពហើយគាត់ថានឹងរែងគៀសធ្វើមូលធិជួយដល់រូបខ្ញុំបាទហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ធំមែនទែនបាទចំពោះអ្នកគ្រូពេទ្យធីតាបាទលោកគ្រូពេទ្យអ្នកគ្រូពេទ្យនៅពេទ្យលោកសង្ឃបាទយកចិត្តទុកដាក់ចំពោះរូបខ្ញុំបាទមិនថារូបខ្ញុំទេអ្នកជំងឺទូទៅបាទលោកតែងតែយកចិត្តទុកដាក់ឈឺស្មម៉ានទៅតាមដល់ស្មនឹងមកភ្លាមមិនឲ្យទាស់ចិត្តទេហើយមានជំនាញបាទចំជំនាញរបស់គាត់បាទអញ្ចឹងបងប្អូនជួយ share ម្នាក់មួយផងនៅវីដេអូមួយនេះខ្ញុំមិនភ្លេចគុណទេបាទកក់ក្ដៅមែនទេដែលខ្ញុំបានសម្រាប់នៅមន្ទីរពេទ្យលោកសង្ឃបាទអរគុណច្រើនបងប្អូនជួយ share ផង26ជាថ្ងៃល្អហើយក៏សូមជូនពរឲ្យប្តីឆាប់រឹងមាំឆាប់ជាឆាប់បានត្រឡប់ទៅផ្ទះវិញណាសូមឲ្យសុខភាពល្អរឿងដែលមិនល្អចាញ់ឲ្យឆ្ងាយសូមឲ្យប្តីមានក្តីសុខផ្លូវចិត្តឲ្យបានច្រើនណាខ្ញុំមិនរៀងធ្វើទុកផ្អើគ្រូពេទ្យដែរនិយាយថាអ្នកគ្រូពេទ្យវិញនិយាយថា1ម៉ោងហៅអ្នកគ្រូ1ម៉ោងហៅអ្នកគ្រូដោយសារតែឈឺជើងនិយាយទៅឈឺទាំងអស់ហ្មងមិនធ្វើទុកខ្លាំងមេឃតិចអរគុណដល់បងប្អូនដែលបានជួយមកកាន់បងតាក់ស៊ីអរគុណខ្លាំងមែនតើទឹកចិត្តបងប្អូនគឺថ្លៃថ្លាខ្លាំងណាស់ចាគឺមិនភ្លេចបងប្អូនទេអរគុណច្រើនខ្ញុំបាទនីតាក់ស៊ីក៏សូមថ្លែងអំណរគុណដល់លោកជំទាវហដាណាព្រមទាំងអាដាមហ៊ុនគំជាតិដែលបានឧបត្ថម្ភថវិកាចំនួន$500តាមរយៈអូនសវណ្ណរិទ្ធីបាទឥឡូវខ្ញុំបានទទួលដល់ដៃហើយក៏សូមថ្លែងអំណរគុណដល់លោកជំទាវអ្នកអង្គការព្រមទាំងបុត្រាបុត្រីសូមជួបតែសំណាងល្អជោគជ័យគ្រប់ភារកិច្ចគ្រប់ការងារបាទសូមឲ្យមានសុខភាពល្អទៅទីកន្លែងណាទេវតាកាន់ខ្នងរមុខសូមឲ្យបាទបានសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយបំណងប្រាថ្នាសូមអរគុណ